ี่แหละก็ต้องโจ้เสียนายเลยThank you.
បន្ទាប់ពីយើងបានប្រើប្រាស់ឧបករណ៍ឆែកពូវាហើយយើងបានឃើញថាបញ្ហា
ញ្ហារបស់ទទួលនោះគឺមានពូលពីរក្របខូចគឺខ្ញុំអន្តេសមួយក្របនេះហើយមួយក្របនេះពួកប្រភេទសូននេះនៅក្នុងករណីដែលដាច់មួយក្របឬក៏ពីរក្របឬក៏ច្រើនក្របដាច់មួយក្របក៏ដោយក៏វាបាក់រលត់ដែរណាអូខេជាងនេះមួយខាងចុះវាមានពីរណាមានពីរនេះជាកន្លែងខាក់អាខានរបស់វាមួយខាងនេះមួយខាងមកមួយខ្សែមកនេះមួយខ្សែទៀតអញ្ចឹងទូទៅខ្សែទី2នេះមានតែពីរខ្សែទេហើយមួយក្របមានមួយខាងវាមាន2 4 6 8 10 12 14 16 18 20 22 24 26 28 30 32 34 36 38 40ក្រប40អញ្ចឹងទាំងអស់ទូទៅនេះគឺមានអំពូល80ក្រប់ណាអានេះវាមានពោវាគឺមានបុកម្ដងអញ្ចឹងអាពូលនៅលើទូទៅទាំងអស់ក៏វាមានពោបុករបស់វាម្ដងវាដែរយើងអាចឆែកទៅវាព្រឿ